បាទសូមគោរពនឹងជម្រាបសួរតរពងម៉ែបងប្អូននៅតែងតែនិយមតាមដានបពរមាននៅក្នុងបណ្ដាញសង្គម តាមមុននឹងឈានចូលត្រក្លឹមសារនៃអត្តបទខាងក្រោមសូមពងម៉ែបងប្អូនកុំភ្លេចចុចសាប់ស្ក្រាបលាយនឹងសៀមម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆាណែលរបស់ខ្ញុំបាទមណ្ឌលគិរីតារាចម្រៀងច្រកកាន់ផលិតកម្មរស្មីហងមាសកញ្ញាប៉ាគីមួយជាតារាចម្រៀងមួយដែលប្រប្រិមត្តតែងតែបានដង្ហែថានាងមានសម្លេងស្រួយផ្អែមពីរោះហើយបាននិយាយពីរូបសម្បត្តិនាង ថែមទាំងមានរូបសម្រស់ស្រស់ស្អាតគួរឲ្យស្រឡាញ់ទៀតផងមិនថាក្នុងឈុតសម្លៀកបំពាក់បែបណាក៏តារារូបនេះអាចស្លៀកបានយ៉ាងសមជាក់ស្ដែងកាលពីពេលថ្មីៗនេះឆ្លៀតពេលទំនេរពីការងារគីមួយបានទៅដល់លំហែកាយនាទឹកដីខេត្តមណ្ឌលគិរីជាមួយមិត្តភក្តិយ៉ាងរីករាយហើយអ្វីដែលគួរឲ្យចាប់អារម្មណ៍ក្នុងនោះផងដែរបើតាមការសង្កេតយើងឃើញថាតារារូបនេះមានការតុបតែងខ្លួន ជាមួយនឹងសម្លៀកបំពាក់យ៉ាងសាមញ្ញសាមញ្ញធម្មតាតែមើលទៅនៅតែស្រស់ស្អាតនិងតាក់ទាញមិនចាញ់រាល់ដងឡើយជាមួយគ្នានេះដែរតាមរយៈរូបភាពជាច្រើនដែលបានបង្ហោះនៅលើបណ្ដាញសង្គមរបស់តារារូបនេះយើងឃើញថាគ្រប់ស្ទាយគ្រប់ប្លង់នៃការថតរូបអមជាមួយទេសភាពដ៏ស្រស់ស្អាតនៅទីនោះនាងត្រូវបានហ្វេនហ្វេនលួនមាត់សរសើរស្ទើរគ្រប់គ្នាជាច្រើនមិនដាច់ពីមាត់ផងដែរ បានចង់សម្រាប់អត្តបទព្រមមានតេតតងទៅនឹងកញ្ញាប៉ាគីមួយក៏មានតែប៉ុណ្ណឹងជាមាត់សូមអរគុណសូមគោរពលា